បាទជំរាបសួរបងប្អូនអរគ្នាបងប្អូនមួយថ្ងៃនេះដែរបងប្អូនមួយយើងត្រូវនៅថ្ងៃទី1ខែ6ឆ្នាំ2025បងប្អូនអរគ្នាបាទថ្ងៃនេះគឺយើងចូលថ្ងៃថ្មីខែថ្មីបងប្អូនបាទជូនពរបងប្អូនសំណាងល្អហេតុហេតុរបស់គ្នាបងប្អូនបាទសម្រាប់បងប្អូនយើងដែលទស្សនាថ្មីថ្មីបាទបងប្អូនកុំភ្លេចជួយចុចសញ្ញាជាម្នាក់មួយផងណាបងប្អូនយើងបាទបងប្អូនចុចជាទៅបងប្អូននឹងទទួលបានតម្រុយថ្មីថ្មីផ្សងសំណាងរាល់ថ្ងៃអញ្ចឹងបងប្អូនបាទអញ្ចឹងបងប្អូនមកយើងទៅមើលលទ្ធផលម្សិលមិញថ្ងៃទី31បងប្អូនអរគ្នាបាទថ្ងៃទី31បងប្អូនបាទនេះគឺជាលទ្ធផលម្សិលមិញណាបងប្អូនបាទគឺយើងបានចូលបងប្អូនអរគ្នាបាទបានចូលទៀតហើយបងប្អូនបាទម៉ោង4យើងអត់ត្រូវទេយើងមិនត្រូវពេលយប់អញ្ចឹងបងប្អូនបាទយើងបានចូលលេខ51ចំបងប្អូនអរគ្នាបាទចំ51បងប្អូនបាទចំ51ហើយយើងឲ្យទៅ20គត់ដែរបងប្អូនអរគ្នាឲ្យ20គត់29ចេញ21វិញបងប្អូនអរគ្នាបាទគឺស្ដាយមែនទែនបងប្អូនបាទបើនិយាយទៅបងប្អូនយើងបាទបងប្អូនអាចលេងរងលើរងក្រោមផងទៅណាបងប្អូនទាំងអស់គ្នាបងប្អូនបាទយើងលេងរងលើរងក្រោមផងទៅយើងបានត្រូវថែមទៀតអញ្ចឹងបងប្អូនអរគ្នាបាទគឺស្ដាយមែនទែនបងប្អូនបាទឲ្យ20គត់ចេញ21បាទពី3ថ្ងៃហ្នឹងគឺលេខក្របយើងស៊ីមួយក្របមួយក្របបងប្អូនអរគ្នាបាទបើសិនជាយើងរងវិញបងប្អូនបាទគឺដឹងតែហេងរាល់ថ្ងៃបងប្អូនបាទបងប្អូនបាទគឺយើងបានចូលប៉ុណ្ណឹងបាទចូលចំ51យើងបានចូលអូទៀតហ្នឹងបងប្អូនបាទអូ5អូ20ស្រាប់បងប្អូនយើងដែលគាត់ admin ឲ្យ call មកយកលេខហ្នឹងបងប្អូនអរគ្នាបាទ call មកយកលេខបើនិយាយទៅបងប្អូនខ្លះក៏ខ្ញុំឲ្យលេងទាំងអស់ប៉ុស្តិ៍ដែរបងប្អូនអរគ្នាបាទគឺខ្ញុំឲ្យទៅ51 52 28យើងបានចូលលេខ51ស្រាប់បងប្អូនខ្លះក៏គិតបានចូលបងប្អូនខ្លះទៀតក៏ខ្ញុំហៅប៉ុស្តិ៍ក្រោមអញ្ចឹងបងប្អូនមកហៅប៉ុស្តិ៍ក្រោមបងប្អូនខ្លះក៏ហៅប៉ុស្តិ៍ A បងប្អូនមកគឺសូមអធិស្ឋានបងប្អូនមួយចំនួនតូចដែរបាទបងប្អូនខ្លះក៏គិតបានត្រូវប៉ុស្តិ៍ A បងប្អូនខ្លះក៏គិតអត់បានត្រូវអញ្ចឹងបងប្អូនបាទតែ admin ឲ្យទៅ51ដូចគ្នាបងប្អូនមកឲ្យ51 52ត្រេង51 52 28យើងបានចូល51បងប្អូនខ្លះក៏គិតបានចូលបងប្អូនខ្លះក៏គិតបានចូលសកុនតាមសទ្ធាទេបងប្អូនយើងមកឲ្យតែបងប្អូនយើងលេងស្មោះត្រង់ថ្ងៃទី1បងប្អូនអរគ្នាបាទថ្ងៃទី1គឺយើងមានលេខល្អទៀតណាគឺលេខយើងល្អម៉ោង6កន្លះបងប្អូនយើងបាទសាំបងប្អូនយើងគិតចង់បានលេខអីបងប្អូនអាច call តាមលេខ2សែនបានណាបងប្អូនមាន797បង smart និង97អញ្ចឹងបងប្អូនបាទថ្ងៃនេះយើងយកហេងហេងទាំងអស់គ្នាបងប្អូនមួយថ្ងៃហ្នឹងថ្ងៃទី30អធិស្ឋានថ្ងៃទី1បងប្អូនអរគ្នាបាទថ្ងៃទី1យើងយកហេងហេងទាំងអស់គ្នាបងប្អូនយើងបាទអញ្ចឹងបងប្អូនអរគ្នាបាទគឺ admin សុំលុបដើម្បីថ្ងៃចាស់ណាបងប្អូនយើងបាទសុំដាក់ថ្ងៃថ្មីចែកជូនបងប្អូនកំសាន្តអញ្ចឹងបងប្អូនអរគ្នាបាទសម្រាប់បងប្អូនយើងដែលទស្សនាថ្មីថ្មីបងប្អូនបាទគឺ admin សុំមួយបងប្អូនអរគ្នាបាទបងប្អូនជួយឲ្យមេដៃម្នាក់មួយផងណាបងប្អូនយើងបាទឲ្យមេដៃក៏ដូចជាចុច Subscribe ម្នាក់មួយផងណាបងប្អូនបាទថ្ងៃនេះយើងត្រូវនៅថ្ងៃទី1ខែ6ឆ្នាំ2025យើងហេងហេងអស់គ្នាទៀតបងប្អូនបាទហេងហេងបន្តទៀតស្រាប់លេខក្រមបងប្អូនអរគ្នាបាទលេខក្រមយើងមាន67 68 84ហើយនឹង86បងប្អូនអរគ្នាបាទមានអូហើយអូយើងមានអូ6ហើយនឹងអូ8បងប្អូនបាទអូ6ហើយនឹងអូ8លេខ A លេខ A B C D បងប្អូនអរគ្នាបាទលេខ A B C D រីឯ B លេខបងប្អូនអរគ្នាបាទ B លេខមាន8 67បងប្អូនបាទ8 67 4 86 486បងប្អូនយើងអាចផ្សងសំណាងបានស្រាប់ពីខ្ទង់ថ្ងៃហ្នឹងបងប្អូនបាទខ្ទង់8និងខ្ទង់6គឺល្អទាំងពីរបងប្អូនយើងបាទល្អទាំងពីរបងប្អូនអាចផ្សងសំណាងថ្ងៃបានហើយនឹងយកបានស្រាប់បងប្អូនយើងដែលគិតចង់បានលេខជាប៉ុស្បងប្អូនអាច call មកលេខខ្ញុំបានណាបងប្អូនបាទទីខ្សែហ្នឹងណាបងប្អូនសកុនតាមសទ្ធាទេបងប្អូនយើងបាទសកុនតាមសទ្ធាអញ្ចឹងបងប្អូនអរគ្នាបាទគឺតម្រុយមានតែប៉ុណ្្នឹងឯងបងប្អូនបាទជូនបងប្អូនហេងហេងខែថ្មីបងប្អូនបាទអញ្ចឹងគ្រប់លាបងប្អូនអរគ្នាបាទថ្ងៃទី2ជួប admin សាជាថ្មីអញ្ចឹងបងប្អូនបាទ។